ជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីគឺឆាកាទៀវកាត់ជាមួយនឹងសាច់ជ្រូកអានេះយើងឆាបែបកូរ៉េយើងមានកាទៀវកាត់ស្លឹកឆៃសណ្ដែកបដោះសាច់ជ្រូកយើងហាន់វាស្ដើងស្ដើងល្មមមកហើយនឹងនេះពិសេសជាងគេគឺទឹកម្ទេសកូរ៉េកោឈឺចាំងហើយនឹងមានខ្ញុំអត់ប្រើផេងឆាទេតែខ្ញុំប្រើខ្លាញ់ចម្រាញ់ទឹកត្រីប្រេងល្ងស្ករសម្សៅស៊ុបនេះគឺសារាយគីមសម្រាប់ពេលដែលយើងឆាហើយយើងដាក់វានៅពីលើហើយនឹងខ្ទឹមសពងទាមកក្របយើងដាក់ក្បានអត់ក្បានយើងដាក់ខ្ទះឆាឲ្យវាក្តៅមកតបមកយើងដាក់ខ្លាញ់ចម្រាញ់ពេលហើយយើងដាក់ខ្ទឹមសលីងវាឲ្យឈ្ងុយអ្នកលក់នៅណាទេយើងលីងខ្ទឹមឲ្យឈ្ងុយមកឈ្ងុយហើយយើងដាក់សាច់ជ្រូកចូលឆាសាច់ជ្រូកឲ្យឆ្អិនដាក់ម្សៅស៊ុបមកចុងមកព្រាស្ករសកន្លះមកព្រាទឹកត្រីមួយមកព្រាកន្លះបាទមកយើងដាក់ម្ទេសកូរ៉េមួយស្លាបព្រាកូនជីចាំងហ្នឹងស
ៅមកយើងដាក់ទឹកពីរលាបទៀតទៅដាក់វាលើព្រៃចូលគ្នាតោះមកយើងដាក់ស្រែកយកទៅឡំតាក់ទៅចាប់ខ្សែយើងត្រឡប់វាទៅហើយហើយយើងដាក់ទឹកទៀតកាត់ចោលកាត់ចូលហើយឆាច្របល់វាឲ្យសោះគ្រឿងយើងចោកវារៀងធ្នមធ្នមណាដើម្បីកុំឲ្យវាដាច់អឺទៀតតាមតោះហើយយើងច្របល់វាឲ្យសោះហើយយើងដាក់ប្រេងល្ងប្រេងល្ងមួយដបព្រាតោះមកយើងដាក់ពងមាន់ត្រឡប់នៅក្បែរហ្នឹងមកហើយយើងកូរវាឆ្អិនហើយមិនចុះគ្នាពងមាន់បងប្អូនអីពងទាបងប្អូនដាក់ក្បាលដាក់ក្បាលThank you.
ឆ្អិនហើយយើងដួសវាដាក់ចានហើយយើងកាត់ស្រាយដាក់ពីលើឥឡូវយើងដួសដាក់ចានមកតបមកយើងកាត់ស្រាយដាក់ពីលើយើងកាត់ស្រាយដាក់ពីលើមកបីបន្ថែមរសជាតិឲ្យឆ្ងាញ់អាចឈ្ងុយបាំងចង់ទៅភ្លឺតិចអូខេអរគុណច្រើននេះគឺមុខម្ហូបនេះគឺមុខម្ហូបឆាកាទៀវកាត់ជាមួយនឹងទឹកម្ទេសទឹកម្ទេសកូរ៉េអរគុណច្រើនសម្រាប់ទស្សនាវីដេអូរបស់ខ្ញុំសូមជួយ Like និង Subscribe Channel ខ្ញុំម្នាក់មួយផងណាបងប្អូន